បណ្ដាញសង្គមនាយករដ្ឋមន្ត្រីថៃលាលែងតំណែងខណៈគិតត្រឹមម៉ោងចេញផ្សាយនេះមិនមានការបញ្ជាក់ផ្លូវការឡើយប្រមិត្តទស្សនិកជនផ្ទុះការចែករំលែកគ្នាពាសពេញបណ្ដាញសង្គមចាប់តាំងតែពីយប់រំលងអត្រាឈានចូលថ្ងៃទី19ខែមិថុនាឆ្នាំ2025នេះជុំវិញការលាលែងតំណែងរបស់នាយករដ្ឋមន្ត្រីថៃលោកស្រីផែថងឋានឈិនវណ្ណយ៉ាងណាគិតត្រឹមពេលចេញផ្សាយនេះនៅមិនទាន់មានលិខិតផ្លូវការជាក់លាក់ណាមួយដែលបញ្ជាក់ថាលោកស្រីនាយករដ្ឋមន្ត្រីថៃលាលែងពីតំណែងឡើយលិខិតគណៈបកបល្ល័ង្កប្រឆារ៉ាន់ជាភាសាថៃមួយច្បាប់ត្រូវបានយកមកចែកចាយពីម្នាក់ទៅម្នាក់ធ្វើឲ្យមានការភ័ន្តច្រឡំថាលោកស្រីនាយករដ្ឋមន្ត្រីផែថងឋានឈិនវណ្ណបានចុះចេញពីតំណែងគណៈបកដឹកនាំដោយលោកប្រវិតវង្សសុវណ្ណអតីតឧបនាយករដ្ឋមន្ត្រីថៃក្នុងសម័យលោកប្រយុទ្ធច័ន្ទអូចាគ្រាន់តែសម្ដែងការព្រួយបារម្ភអំពីស្ថានភាពនិងដំណើរការនយោបាយការបរទេសរបស់ប្រទេសថៃតែប៉ុណ្ណោះទោះជាយ៉ាងណាក៏ដោយក្រោយបែកធ្លាយសារសម្លេងរវាងសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងលោកស្រីនាយករដ្ឋមន្ត្រីផែថងឋានឈិនវណ្ណលើបណ្ដាញសង្គមគឺពិតជាមានប្រជាជនថៃមួយចំនួននិងអ្នកនយោបាយថៃចង់ឲ្យលោកស្រីនាយករដ្ឋមន្ត្រីចុះចេញពីតំណែងប្រកាសមែនព្រោះក្នុងកិច្ចសន្ទនានោះភាគីថៃយល់ថាវាបានធ្វើឲ្យអាប់អោនដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់កងទ័ពនិងបង្ហាញពីភាពទន់ខ្សោយក្នុងតួនាទីជានាយករដ្ឋមន្ត្រីថៃយោធាថៃក្រវីក្បាលមិនបានលុកលុយចូលកម្ពុជាដោយការចាប់ប្រកាន់ប្រមិត្តទស្សនិកជនកងទ័ពភូមិន្ទថៃបានបដិសេធការអះអាងរបស់កម្ពុជាដែលថាទាហានថៃបានរំលោភលើអធិបតេយ្យភាពនិងបូរណភាពទឹកដីរបស់កម្ពុជាដោយការជីកលេនដ្ឋានឬត្រង់សេនិងការលុកលុយផ្សេងៗតាមជើងគោកនេះបើតាមការចុះផ្សាយរបស់កាសែតបាងកកប៉ុស្តិ៍កាលពីថ្ងៃទី18ខែមិថុនាការគ្រវីក្បាលបដិសេធពីសំណាក់ភាគីថៃកើតឡើងក្រោយក្រសួងការពារជាតិកម្ពុជាអះអាងនៅក្នុងរបាយការណ៍ថាភាគីថៃមិនបានគោរពកិច្ចព្រមព្រៀងទេហើយថែមទាំងបានបង្កើនសកម្មភាពដែលផ្ទុយទៅនឹងអនុស្សរណៈនៃការយោគយល់គ្នាឆ្នាំ2000រវាងប្រទេសទាំងពីរក្រសួងការពារជាតិកម្ពុជាបានអះអាងបន្ថែមថាភាគីថៃបានបង្ហោះយន្តហោះគ្មានមនុស្សបើកជាច្រើនជីកលេនដ្ឋានចល័តកងទ័ពនិងបង្កើនអាវុធជំនួយជាច្រើនប្រភេទសាងសង់ហេដ្ឋារចនាសម្ព័ន្ធនិងពង្រីកកងទ័ពបន្ថែមនៅតាមព្រំដែនក្នុងខេត្តព្រះវិហារនិងខេត្តឧត្តរមានជ័យចំណាត់ការទាំងនេះគឺជាការគំរាមកំហែងយ៉ាងធ្ងន់ធ្ងរដល់សន្តិភាពនិងសន្តិសុខនៃប្រទេសទាំងពីរជុំវិញរឿងនេះអ្នកនាំពាក្យរងកងទ័ពភូមិន្ទថៃលោកសុរសាន់គង់សេរីបានឆ្លើយតបវិញថាយោធាថៃប្រកាន់ខ្ជាប់នៅពិធីសារអន្តរជាតិហើយសកម្មភាពទាំងអស់គឺស្របតាម MOU ឆ្នាំ2000លោកបន្តថាសកម្មភាពទាំងនេះត្រូវបានធ្វើឡើងក្នុងដែនអធិបតេយ្យរបស់ប្រទេសថៃហើយការកែលម្អផ្នែកផ្សេងៗនិងប្រតិបត្តិការរបស់កងកម្លាំងយោធានៅក្នុងតំបន់ទាំងនោះគឺជាការអនុវត្តយោធាស្តង់ដារដែលទាមទារឲ្យមានការអភិវឌ្ឍដើម្បីពង្រឹងសន្តិសុខចំពោះផលប៉ះពាល់នៃការហាម5របស់កម្ពុជាលើការនាំចូលកសិផលពីប្រទេសថៃនោះក្រសួងពាណិជ្ជកម្មកំពុងព្យាយាមបន្ធូរបន្ថយផលប៉ះពាល់ដោយការសម្របសម្រួលនៃការចែកចាយឡើងវិញទៅកាន់បណ្ដាញផ្សារទំនើបក្នុងស្រុកនៅផលិតផលដែលមានគោលដៅនាំចេញនេះបើតាមលោកសុរសាន់ជាចុងក្រោយអ្នកនាំពាក្យរងរបស់កងទ័ពភូមិន្ទថៃបញ្ជាក់ថាស្ថានទូតថៃនៅភ្នំពេញក៏កំពុងរក្សាទំនាក់ទំនងជិតស្និទ្ធជាមួយជនជាតិថៃដែលរស់នៅក្នុងរាជធានីនៃប្រទេសកម្ពុជាដើម្បីធានាសុវត្ថិភាពរបស់ពួកគេដែរ